ជំរាបសួរហ្នឹងហើយខ្ញុំឈ្មោះជាសផលហៅត្រីដែលខ្ញុំនៅភូមិទួលម្ទេសឃុំធិបតីហើយខ្ញុំធ្វើស្រែនៅនេះ20ឆ្នាំហើយតែលើកនេះខ្ញុំធ្វើស្រែទៅវាត្រូវល្អដោយសារខ្ញុំបានធ្វើដីស្អាតមូលហេតុដែលស្អាតខ្ញុំអឺវាចូលទឹកខ្ញុំវាយអឺគប់ចោលឲ្យឲ្យខ្ញុំបង្ហូរទឹកចេញឲ្យមួស្រូវវាដុះស្មៅវាដុះហើយខ្ញុំចាប់ដើមភ្ជួរចោល ហើយមកដល់រួចពីនឹងហើយដល់ពេលហើយខ្ញុំធ្វើស្រូវពូជសែនសែនក្អូបហើយខ្ញុំអូដាំក្នុងហត្តាអស់70គីឡូអឺវាដុះបាន15ថ្ងៃខ្ញុំចាប់ផ្ដើមប្រើជីស្លឹកមាសចំនួន2ការុងលើកទី1ដល់លើកទី2ខ្ញុំបាចថែម2ការុងទៀតរយៈពេលបានគ្រប់30ថ្ងៃខ្ញុំបាច2ការុងទៀត ចឹងរហូតដល់45ថ្ងៃខ្ញុំបាយថែម2ការុងទៀតអស់6ការុងដល់ដល់ពេលវាមើលទៅវាហាលផ្កាហើយខ្ញុំថែមអ៊ុយរ៉េ1ការុងទៀតពីលើចឹងឃើញទិន្នផលស្រូវខ្ញុំនេះវាវាល្អហើយបងប្អូនតាមភូមិគេតសើមកសុំមកចែកពូជគ្រប់គ្នាបាទចំណាប់អារម្មណ៍ខ្ញុំសប្បាយចិត្តដោយសារខ្ញុំប្រើទៅឃើញទិន្នផលស្រូវខ្ញុំនេះវាល្អ បងប្អូនដែលនៅជិតខាងវាយតម្លៃក្នុងមហតាយ៉ាងថា6តោនអាច6ប៉ោនហើយ6តោនលើសតិចផងនេះដែលខ្ញុំបានប្រើជាស្លឹកមាសហ្នឹងអញ្ចឹងឥឡូវបងប្អូនដែលជិតខាងក្បែរក្បែរខ្ញុំហ្នឹងចេះតែមកសួរខ្ញុំរហូតខ្ញុំថាខ្ញុំប្រើជាស្លឹកមាសហ្នឹងឯងបានបានស្រូវខ្ញុំហ្នឹងល្អ។